lúc mình định lục miền bá sa hàng đào thà về bá chấp bòn đấy đòi xa dương chọc mình chi xa hồn đó rồi thà miền cầm hồn mà chấm nối tới điểm chòm khlu này chẳng hạn bà bà thầy lục bờ đó chỉ nè miền si bá cam bẩm ra hàng điểm chòm phèn ca đối chiếu hàng ấy chẳng ta lục bờ đó mờ khơi away prai pru chẳng mấy bé được về điểm xa hồn dương châu máu hay môn dương châu lục thiền bọt sa bà cam bà sông sừng khai tỉnh bà bà ở con trăn bà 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 thú hay năng lục mình định ở con trăn đấy để bạn sẽ đam អំពីការបកស្រាយតទៅនឹងការធ្វើផែនការខ្ញុំពិតជាមានការគ្រប់គ្រងទៅលោកបណ្ឌិតយ៉ាងខ្លាំងជាពិសេសការលើកឧទាហរណ៍ងាយស្រួលយល់តទៅទៅនឹងផែនការផ្ទះណាធ្វើផ្ទះក៏ដូចជាផែនការធ្វើផ្លូវធ្វើលូអីជាដើមបាទដែលផ្ដល់ឲ្យមានការងាយស្រួលនិងកាន់តែមានប្រសិទ្ធភាពខ្ពស់នៅក្នុងការសម្រេចបាននៅអ្វីដែលយើងចង់ធ្វើនោះបាទហើយឆ្លើយទាំងសំណួរលោកទូវិញគឺថាមករយៈពេលក្រោយនេះតាំងពីដែលមានការរៀបចំឲ្យមានការចូលទៅក្នុងទីផ្សារពាហុនេះនោះគឺមានការជួបជិតដឹកខ្លាំងអំពីសហគ្រិនឬធុរជនដែលជាពិសេសដែលគាត់បច្ចុប្បន្ននៅក្នុងកម្រិតជាលក្ខណៈគ្រួសារនៅឡើយទេធ្វើកិច្ចការនឹងជួនកាលតាមលក្ខណៈផែនការដែលមិនមានផែនការតែមាននៅក្នុងចិត្តតែដូចមិនបានលើកឡើងប៉ុន្តែបច្ចុប្បន្ននេះគឺថាដោយតាមរយៈការអប់រំការរយៈនៃការផ្សព្វផ្សាយគឺថាយើងឃើញមានការកើនឡើងនៃការយកចិត្តទុកដាក់នឹងចំណាប់អារម្មណ៍ហើយដោយខ្ញុំផ្ទាល់ដែលជាយើងមានក្រុមហ៊ុនការផ្តល់ប្រឹក្សានោះគឺយើងទទួលបាននៅសេវាកម្មការផ្តល់ជូននូវសេវាកម្មទៅដល់អតិថិជនមួយចំនួនក្នុងការធ្វើផែនការរយៈពេលវែងទៅទៀតពីវាផែនការរយៈពេលវែងរយៈពេលមួយជុំនិងរយៈពេលខ្លីបាទថ្មីថ្មីលោកបារាបានធ្វើផែនការឲ្យក្រុមហ៊ុនអ្វីខ្លះដែរបាទមករយៈពេលនេះយើងមានក្រុមហ៊ុនមួយចំនួនក្នុងនោះក៏យើងមានក្រុមហ៊ុន Park Cafe បាទហើយក្រុមហ៊ុនថ្មមួយក្រុមហ៊ុន Kamba Kamba បាទស្ថិតក្នុងបណ្ដាញខ្សែជាមួយគ្នាហើយខ្ញុំក៏ពុំតែធ្វើផែនការអាជីវកម្មឲ្យទៅខាងវិទ្យុស្ត្រីកម្ពុជាបាទបាទហើយខ្ញុំបានធ្វើផែនការអាជីវកម្មទៅឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនមួយចំនួនទៀតបាទអូអញ្ចឹងមានន័យថាចាប់តាមរវល់ហើយលោកបារាចាប់តាមរវល់ប៉ះឥឡូវខ្ញុំដើម្បីកុំអោយបងប្អូនថារងចាំថាប្រធានបទនិយាយពីសវនកម្មលើការគ្រប់គ្រងពាណិជ្ជកម្មចេះតែរងចាំបន្តទៀតឥឡូវសូមលោកបារាមើលសវនកម្មព្រោះធម្មតាយើងនៅក្នុងអង្គភាពមួយយើងមានផែនការហើយហើយយើងចាត់ចែងយើងដឹកនាំយើងត្រួតពិនិត្យវាតម្លៃអីចឹងតាំងអញ្ចឹងយើងត្រូវការថាតួនាទីមួយទៀតផ្នែកសវនកម្មអញ្ចឹងឥឡូវខ្ញុំចង់ដឹងសវនកម្មហ្នឹងជាអ្វីទៅព្រោះការងារគេមានមនុស្សធ្វើអស់ហើយគេមានអ្នកជំនាញអីសពបែបយ៉ាងអស់ហើយហើយមិនទៅធ្វើមានសវនកម្មអីមួយទៀតអាហ្នឹងវាយ៉ាងមិនខ្ញុំដូចជាមិនតន់ដឹងរឿងហ្នឹងដែរបាទសូមជួយមានជួយបកស្រាយរឿងហ្នឹងបាទបាទតាមបទពិសោធន៍ជាក់ស្ដែងក្នុងនាមដែលជាបុគ្គលធ្លាប់ធ្វើជាសវនករខាង external auditors សវនករខាងក្រៅក៏ដូចជា internal audit managers របស់ក្រុមហ៊ុនរបស់ស្ថាប័នមួយចំនួននោះខ្ញុំអាចលើកឡើងថាសវនកម្មយើងហៅ audit ឬក៏ auditing វាជាយន្តការមួយបន្ថែមយន្តការនៅក្នុងការគ្រប់គ្រងចាត់ចែងដែលបានដាក់ចេញពីគេហៅថាក្រុមប្រឹក្សាភិបាលក៏ដូចជា shareholder ម្ចាស់ភិហ៊ុនណាដែលបានបង្កើតឲ្យមាននៅផ្នែកនេះឡើងជាយន្តការក្នុងការជួយជាផ្នែកជាចំបោះណាក្នុងការត្រួតពិនិត្យនិងវាតម្លៃទៅលើការអនុវត្តក៏ដូចជាការគ្រប់គ្រងទៅលើថាធនធានរបស់ស្ថាប័នណាធ្វើយ៉ាងណាឲ្យមានទំនុកទុកចិត្តណាទៅដល់អ្នកវិនិយោគណាអ្នកដែលជាម្ចាស់ដែលដាក់ទុនចូលមកនោះអញ្ចឹងគឺនេះជាយន្តការបន្ថែមមួយដើម្បីធានាថាឲ្យមានការទុកចិត្តទៅលើហិរញ្ញវត្ថុដែលគេដាក់ចេញហើយនឹងក៏ប្រើប្រាស់ទ្រព្យសម្បត្តិរបស់អង្គភាពរបស់ស្ថាប័ននេះឲ្យមានប្រសិទ្ធភាពក៏ដូចជាធានាឲ្យបាននូវការអនុវត្តដែលហៅថាច្បាប់ទម្លាប់ទាំងឡាយដែលពាក់ព័ន្ធដើម្បីកាត់បន្ថយនូវហានិភ័យដែលនាំឲ្យយើងឲ្យស្ថាប័ននោះទៅរកភាពបរាជ័យណាអញ្ចឹងនេះគឺជាគេថាការបកស្រាយបង្ហាញជាងាយយល់បាទងាយយល់សាសនាកម្មបាទលោកបណ្ឌិតឡូវធម្មតាគាត់មានក្រុមហ៊ុនខ្លះគាត់ថាអើយបើសិនតែខ្ញុំទៅជួលអ្នកធ្វើ audit អីមកទៀតអញ្ចឹងវារឹតតែចំណាយខ្ពស់ក្រុមហ៊ុនតូចតាហ្នឹងគេធ្វើបានសម្រាប់តែក្រុមហ៊ុនគេលំដាប់អន្តរជាតិល្បីៗតើគេមានផ្នែកសវនកម្មហ្នឹងអញ្ចឹងក្រុមហ៊ុនតូចតាហ្នឹងលោកគេមិនបាច់ធ្វើទេហើយលោកបារាយល់យ៉ាងម៉េចដែរចំពោះការលើកឡើងបែបហ្នឹងបាទតាមពិតទៅកាលណាយើងនិយាយពីសវនកម្មនេះយើងមាន2លក្ខណៈយើងហៅថាមួយគេហៅសវនកម្មមកពីខាងក្រៅបាទ external auditហើយមួយទៀតយើងវាសវនកម្មនៅខាងក្នុងខាងក្នុងបាទអញ្ចឹងខាងក្រៅនិងខាងក្នុងវាអាស្រ័យទៅតាមស្ថាប័នទៅតាមការយល់ឃើញពីសារៈសំខាន់របស់សវនកម្មនិងការដែលមានធនធានក្នុងការគេថាមានចំណាយទៅលើធនធានដែលត្រូវប្រើប្រាស់ក្នុងការធ្វើការសវនកម្មនេះ
chẳng bờ chỉ chạy sát đáy bờ sân chỉ cầm hôn dương miên cà bẹp bòn châu hôn khnề nè dương miên cà bẹp bòn châu hôn khnề chả nè vì cua tại miên sao vận cam chẳng hạn nó sao vận cam bị hàng cài màu nó đã bị để bị đại dương bàn chạy vì đầm lầy từ lừa là tập hợp chấm nền trong cái đó nó thay dương bàn chạy bị liệt khnề nó cứ vì tham miên tiếp xúc gần được không năng chỉ bị xe để bị đại dương từ để không cào cả cục cung rồi bỏ anh nhà thô អាណាព្យាបាលរបស់រដ្ឋាភិបាលដូចក្នុងគ្រឹះស្ថានឬក៏ក្រុមហ៊ុនខ្លះគឺថាគេតម្រូវឲ្យមានសហគមន៍ខាងក្រៅតែម្ដងបាទបាទអាហ្នឹងគឺវាទៅតាមតម្រូវការជាក់ស្ដែងដែរហើយមួយទៀតខាងក្នុងគឺក៏វាអាស្រ័យទៅលើយើងនយោបាយឃើញថាស្ថាប័នយើងធំប្រតិបត្តិការរបស់យើងច្រើនធនធានរបស់យើងក៏ដូចជាហិរញ្ញវត្ថុរបស់យើងហ្នឹងវាអត្រសម្បត្តិរបស់យើងវាធំប៉ុណ្ណាដែរតែយើងគួរវានិយោគទៅលើសហគមន៍ផ្ទៃក្នុងឯករាជ្
ិច្ចការទូតពាណិជ្ជវិតម្លៃទៅលើប្រសិទ្ធភាពក្នុងការប្រើប្រាស់ទុនធានហ្នឹងបាទអញ្ចឹងវាអាស្រ័យទេប៉ុន្តែជាទូទៅគឺថាតើក្រុមហ៊ុនហ្នឹងពីកម្រិតមធ្យមនិងធំទៅបានយើងមាន internal audit department ហ្នឹងបាទអត់ជាមកខ្ញុំសូមសួរបន្ថែមទៅលោកបណ្ឌិតបាទលោកបណ្ឌិតដូចជាមិនមានប្រសាសន៍រឿងផ្លូវរឿងលូអីហ្នឹងគឺថាងាយយល់ហើយជាជាជាពីសម័យយល់ជាងសង្គមថាលោកបណ្ឌិតថាអាចមានពាក្យសម្ញសម្ញងាយយល់ថែមទៀតបាទតាក់ទងទៅនឹងសំណួរដែលខ្ញុំសួរទៅលោកបារាមិញមិញលោកបណ្ឌិតមានអ្វីបន្ថែមយ៉ាងម៉េចទៀតបាទយល់យ៉ាងម៉េចដែរបាទសវនកម្មវាថាបើនិយាយខ្លីវាមានតម្លៃបន្ថែមបាទអមថាអ្នកគ្រប់គ្រងគាត់អនុវត្តទៅបានសមិទ្ធផលប៉ុណ្ណឹងជោគជ័យប៉ុណ្ណឹងហើយបើមានសវនកម្មពីលើនឹងទៀតសវនកតាមដានទៀតវាបន្ថែមបន្តិចទៅទៀតបាទមានន័យថាតម្លៃបន្ថែមទៅលើសមិទ្ធផលអ្វីដែលអ្នកគ្រប់គ្រងគាត់សម្រេចបានបាទអានេះងាយយល់ទេលោកធូបាទនៅកាច់ជ្រុងភ្លើងស្តុបយើងតែងតែមានភ្លើងស្តុបឈប់បាទភ្លើងស្តុបខ្ញុំក៏ដោយមិនមែនតែគេតែខ្ញុំក៏អញ្ចឹងដែរជួនកាលខ្ញុំមើលភ្លើងស្តុបងាកឆ្វេងងាកស្ដាំអត់ឃើញប៉ូលីសប្រច់ប៉ុន្តែបើមានប៉ូលីសនៅហ្នឹងអត់ហ៊ានទេណាអត់ហ៊ានទេកុំថាឡើយប៉ូលីសមានប៉ូលីសម៉ូតូសយបណ្ដឹងមិនដូចឲ្យតែមានតែប៉ូលីសឈរប៉ូលីសឈរអត់ហ៊ានអត់ហ៊ានទេនៅប៉ូលីសហ្នឹងអូឌីតើហ្នឹងអូឌីតើបើសិនជាមានប៉ូលីសដាក់គប់ភ្លើងកាច់ជុំភ្លើងស្តុកតិចតិចទៀតទៅនិយាយពីល្អល្អល្អជាងអានេះគឺថាសាវនកងវាគឺជាមុខវិជ្ជាមួយដែលសិក្សាបន្ថែមធ្វើយ៉ាងម៉េចឲ្យមានតម្លៃបន្ថែមទៅលើសម្រាប់ថាសមិទ្ធផលរបស់អ្នកគ្រប់គ្រងសម្រាប់បានបាទអន្តឹមពេលនេះទៀតក៏ខ្ញុំចង់និយាយចេះបន្តិចគឺថាសៅម្នាក់កអត់ដែលតាមដានកំរសៅម្នាក់កណាតែតាមដានអ្នកបុគ្គលិកកម្មករតូចតាព្រោះមនុស្សវាច្រើនបាទយើងអត់ទៅតាមបានទេចុះផ្នែកសៅម្នាក់កមើលដល់អ្នកគ្រប់គ្រងទេបាទមើលដល់អ្នកគ្រប់គ្រងមើលដល់អ្នកគ្រប់គ្រងបាទមើលរបៀបម៉េចបាទព្រោះថាក្នុងសៅម្នាក់កម្មគឺគេមានប្រព័ន្ធគ្រប់គ្រងមួយជា system ពេលយកទៅធ្វើសៅម្នាក់កម្មទៅលើក្រុមហ៊ុនណាមួយអង្គការណាមួយគេយក system ដាក់ផ្លឹបបាទមានន័យថាខាងសវនកម្មហ្នឹងគាត់មានជា system មួយបាទមានដើម្បីចង់ថាមានគ្រប់គ្រងណាមួយសម្រាប់យកទៅវាស់វែងអញ្ចឹងដូចមានម៉ែត្រមួយហ្នឹងខ្លួនអញ្ចឹងបាទដូចជាយើងដឹងថា management គេនិយាយអំពី planning organizing leading controlling បាទនេះគឺជា management បាទតសម្ដីសវនកម្មគេសពថ្ងៃវាមានអង្គការមួយកូសូបាទកូសូហ្នឹងគាត់កូសូហ្នឹងមកមានលោកមួយឈ្មោះថាលោកទ្រីបវេបាទគាត់រៀបចំគាត់យល់ដឹងពី management អញ្ចឹងដែរគាត់យល់ដឹងគាត់ជាសាស្ត្រាចារ្យគាត់ជា PhD យូរហើយកើតក្នុងឆ្នាំ1940ហ្នឹងគាត់សរសេរទ្រឹស្ដីហ្នឹង
bố tha tự sẽ đầy hoa ngay mà nét chung bắn mà nét chung bắn cứ tha có tự sẽ đầy hay nè dù mà ăn ở vót nó chết ăn ở vót ta tam thì tự sẽ đầy ở vấy ra dương đất khơi nhỉ tỏ lúc xuyết về nó có thể xe nông cho năm bảo bọn bổng bốn rồi hạ play nhóm trăm mình cho bà đấy có thể xe tranh chia rút riêng mong chứ rút riêng chia bảo bọn đôi chứ program computer bà và chứ cầm bị thi mùi toàn là chẳng tới lúc xuyết về có chìa PhD mùi đấy mình đã chứng minh đôi từ lúc xe có thể xe đấy và nó đó bê quạt nó có thể xe mỗi đôi bởi chúc bà mong chúc bà mong là việc vô tới đã nó có việc làm tới nông cho nam ở quan buồn bài sập pram bài sập phân cứ tháp ban pram cứ để dương không pram nâng tháp ban để thôm thôm nâng để miền sầm cung cái đại này có ẩm rích cang mà bờ thềm ẩm rích cang nâng tháp ban cpa cái ai cpa American Institute of Certified Public Accountants nâng CIA Certified Internal Auditor ទៀតបាទបាទបាទហើយមានស្ថាប័ន2ទៀតតែចូលរួមឡើង5គាត់ស្រាក់លុយគ្នាគាត់ទៅបង្កើតសលោកទ្រឹស្ដីរបស់លោកស្រីវេហ្នឹងឲ្យคล้ายទៅជាកូសូកូសូហៅថា Committee of Sponsoring Organization of Streetway Commission ក៏ Committee តោះតើទ្រឹស្ដីកុសលគេនិយាយពីម៉េចគឺទ្រឹស្ដីគាត់នឹងជាទ្រឹស្ដីមួយសម្រាប់ជំនួយឲ្យសាធារណកឲ្យយកអា system យកដាក់ចូលទៅដាក់ទៅប្រៀបធៀបទៅឃើញហើយបាទទ្រឹស្ដីរបស់គាត់នឹងទល់សពថ្ងៃក៏ឃើញយើងកំពុងតែធ្វើរាល់ថ្ងៃគាត់ថាមិនដឹងថាយើងធ្វើទៅយើងដឹងថាហ្នឹងចេញមកពីលោកកុសលលោកស្រីវេហ្នឹងទេខ្ញុំក៏មិនបានតាមដានដែរលើរឿងហ្នឹងបាទគឺថាគេឲ្យបែងចែកមនុស្សព្រោះថាអង្គភាពមួយដែលអាចធ្វើ operation បានតើមានមនុស្សបាទមនុស្សហ្នឹងគឺយើងបែងចែកជា3ក្រុមគេថាក្រុមប្រឹក្សាភិបាលដូចដែលយើងបាននិយាយអញ្ចឹងmanagement ហើយនិង staff personnel personnel board គាត់មានសិទ្ធិតែអនុម័ត policy ទេអនុម័តគោលនយោបាយគោលនយោបាយគាត់អត់មានសិទ្ធិអនុវត្តទេអត់មានសិទ្ធិមកដឹកនាំទេបាទតើ management បាទនៅក្នុង management យើងបែងចែកជា3យ៉ាងតែប៉ុន្តែខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំដឹងតែសម្ដីសាវនកទ្រឹស្ដីសាវនកម្មគឺសរុបយកមួយសិនជារួមគឺចាំតែអនុវត្តតាមគោលនយោបាយហ្នឹងទេបាទគាត់គ្មានសិទ្ធិអនុម័តទេគឺលោកស្រីវេគឺគាត់បែងដាច់អញ្ចឹងហ្មងរបៀបដូចតែយើងសភាហើយនឹងរដ្ឋាភិបាលអញ្ចឹងបាទហើយនឹង staff គឺដើរតាមអ្នកគ្រប់គ្រងហ្នឹងដើម្បីអនុវត្ត policy បាទបុគ្គលិកគឺត្រូវតែដើរតាមជាអ្នកដឹកនាំហ្នឹងបាទអ្នកគ្រប់គ្រងតលស្ថាប័នមនុស្ស3ក្រុមអញ្ចឹងគាត់កំណត់មួយទៀតថា five component process គឺសម្បត្តិសិទ្ធិទាំង5ឬក៏យើងនិយាយចំថាជា internal control policy បាទបាទពលគោលនយោបាយគ្រប់បែបយ៉ាងផ្ទៃក្នុងទាំងអស់ដែលបតអនុម័តទាំងបាល់ម៉ានតម្រូវអ្នកគ្រប់គ្រងត្រូវដើរតាមនឹងបាទដើរតាមនឹងទៅ audit មាន objective 3ដើម្បីទទួលចាំមើលទី1គឺពេលដែលអ្នកគ្រប់គ្រងអ្នកទាំង3ក្រុមធ្វើសកម្មភាពទៅវាតែងទៅប្រសល់ដានដាននឹងដែលខ្ញុំនិយាយរឿងបាត់ចិត្តហ្នឹងណាបាត់ចិត្តហ្នឹងចំណាយចំណាយគ្មានសកម្មភាពមនុស្សណាដែលធ្វើឲ្យគ្មានចំណាយទេអត់ដែលមានត្រូវតែមានចំណាយត្រូវតែមានបាទអញ្ចឹងចំណាយហ្នឹងធ្វើយ៉ាងម៉េចឲ្យដាច់ឆ្នាំឡើងចេញជារបាយការណ៍រញ្ញវត្ថុបាទយើងមើលឃើញសិតលុយលុយលុយមែនសិតរញ្ញវត្ថុលុយហ៎បាទអញ្ចឹងឃើញរបាយការណ៍រញ្ញវត្ថុហាក់បីដូចជារបាយការណ៍លុយតាមពិតមិនមែនទេគឺរបាយការណ៍ដែលនិយាយរឿងលុយមើលប៉ុន្តែវាឆ្លោះវាចាំងឃើញពីសកម្មភាពទាំង3ធ្វើសកម្មភាពសកម្មភាពបាទបាទសកម្មភាពធ្វើរបៀបម៉េចគឺតាម policy ហ្នឹងបាទតាមគេអត់ងាកចេញទេបាទងាកចេញអត់បានហ្មងបាទអញ្ចឹងទៅតាមគោលនយោបាយយើងទៅសេពីដើមមកបាទអញ្ចឹងវាបសល់ទុកដានវាបង្កើតបានទៅជា financial statement ទៅរបាយការណ៍ទៅបាទ objective ទី2
ហើយអូឌីតអបជេកទីវទី3គឺគេចង់បានមនុស្សទាំង3ក្រុមដែលធ្វើតាមផូលីស៊ីនឹងធ្វើយ៉ាងម៉េចឲ្យសម្រេចបានអាចថាអេហ្វិសិនស៊ីអេហ្វិកទីវណេសហ្នឹងបាទប្រសិទ្ធភាពនិងភាពស័ក្តិសិទ្ធិបាទខ្ញុំជាកំណត់របស់ខ្ញុំចែកចេញជាបួនអេហ្វិកសិនស៊ីអេហ្វិកទីវណេសប្រសិទ្ធភាពអេកូណូម៉ៃហើយនឹងអ៊ីមប្រាសបាទសន្សំសំចៃសន្សំសំចៃខ្ពស់សន្សំសំចៃខ្ពស់ហើយនឹងសហប្រតិបត្តិការយើងមិនញ៉ាំដាក់គ
Phật bà này tới tới thứ tam. Bà. Chẳng lục street way còn tha nghe sao vậy vậy đã phật bà. Mơ cùng phe tam nên khơi cho bà mong. Buồn miền hai bà nên bàn vô máu đã tam. Đại dương gì ta internal control policy. Bà. Vì bố ta bị control control thì ní. Mình mến thì bị trụt bình đất ấy. Bị nâng cứ bị ai ta cực krong. Cực krong. Hay bị ní trở bàn krong bạc xa chít kẹo này nơi nơi Campuchia dưỡng. Thì bị xa nơi chung đinh tàu nơi khăn nè. Tùm bốm chênh được chìa bị cực krong. Cực krong. Chân bà ta internal control policy. Khi hình dì bị cô là vô bái cực krong tây khăn. Bà rô bỏ ăn cực hiệp. Bà. Bà. Hắn nâng mình mến miên tay. Miền sẽ khá tới thì mỗi strategic plan này nâng mộng. Bà, phải thơ tam. Bà, phải ca dụ tự xác. Bố bốt xong mẹ ấy, thơ tam nhạc rụp rộng anh. Bà. Thì chua màu hơi, thơ tam nâng khóc nâng ạc bàn. Bà. Thì tí đôi chìa bọt bình chìa tí khá nông, nơi khá nông dương chân màu pi chôn thơ ca. Màu màn chân chân tới, viết sách chân, bọt bình chìa chân. Say tức là ta internal policy đúng cứ miền chấp báp lịch khách bọt than strategic planning bọt bình chia tây khá nông xa hạ căn lẽ khăn địch cạ. Xa lẽ khăn địch cạ. Say cái đôi. Đây từ chôn rút rút một lúc thằng bay krom nóng còn ai đai chanh bì nóng. Hả năng ấy gái ta. Policy. Policy. Ba. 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 Còn lúc mình đã vẹn. Thì phi, mình chọc thiệt hại. Bạn gặp bông này chụp. Hay thì xa xa manh, nghề dùl, xa bán. Và hãy chụp nên nếu vẻ thì bây chiếc bình thỏa thiệt bạn. Xong cả nhà xong rãng mình phát sân. CJCC ជា មជ្ឈ មណ្ឌល បណ្ដុះ សហគ្រិន និង ពង្រីក អាជីវកម្ម ចាប់ ផ្ដើម ដោយ ស្នាម ញញឹម រាក់ទាក់ ដើម្បី បញ្ចេញ ធម៌ពល តាម បច្ចេកទេស ជាមួយ ប្រភេទ កីឡា និង ឧបករណ៍ ជា ច្រើន ប្រភេទ អារម្មណ៍ ស្រឡះ ស្រស់ ស្រាយ ទទួល បាន រាង កាយ សម សួន សុខភាព មាំ មួន តាម ក្តី ប្រាថ្នា សាក់សំបំផុតមិនថាគូស្នេហ៍ឬគ្រួសារក្លឹបហាត់ប្រាណសុខៈនាំមកនៅសុខុមាលភាពនិងជំនួយសម្រាប់លោកអ្នកក្លឹបហាត់ប្រាណសុខៈស្ថិតនៅតាមបណ្ដោយមហាវិថីម៉ៅសេតុងក្នុងអាគារផាកវេជាប់មជ្ឈមណ្ឌលកំសាន្តស្ប៉ាការរចនាម៉ូដថ្មី គឺជាអ្វីដែលបរិសុទ្ធគ្រប់រូបប្រាថ្នាចង់បានបំណងប្រាថ្នាធំបំផុតសម្រាប់បរិសុទ្ធគឺ Romanson Premier អ្នកបានខិតខំធ្វើការរកប្រាក់ដើម្បីអនាគតក្រុមគ្រួសារអ្នក មិនថាមានហានិភ័យអ្វីកើតឡើងអ្នកត្រូវប្រកាសថា
អនាគតរបស់ពួកគេនៅតែមាន Infinity Insurance ភាពកក់ក្ដៅដែលមានការធានាបង្កើនសក្តានុពលអាជីវកម្មជាប់ទំនាក់ទំនងទៅកាន់ពិភពលោកយ៉ាងងាយស្រួលធ្វើឲ្យជីវិតគូរវេងទទួលបានអ្វីដែលល្អបំផុតសម្រាប់គ្រួសារអ្នក Easycom ក្រុមហ៊ុនអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជាសวัสดีค่ะសៀងជាវអប៉ាកាបាអ្នកស្ដាប់ទំនាក់ទំនងជាមួយអ្នកជាទីស្រឡាញ់នៅក្រៅប្រទេសជាមួយ Cellcard ត្រឹមតែ6សេនប៉ុណ្ណោះទៅកាន់11ប្រទេសពី Cellcard បណ្ដាញប្រព័ន្ធទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជាកម្ពុជានេះនាំមកជួបលោកអ្នកដោយ CJCC ជាមជ្ឈមណ្ឌលបណ្ដុះសហគ្រិននិងពង្រីកអាជីវកម្មក្លឹបហាត់ប្រាណសុខៈជាកន្លែងបង្កើតសុខភាពនិងជំនួយមន្ទីរពេទ្យថ្មីបច្ចុប្បន្នបាទទូរទស្សនិកជនជាទីគោរពខ្ញុំបាទជួនធូសូមអនុញ្ញាតបន្តសម្ភាសទៅវាគ្មិនទាំងពីររូបនៅក្នុងកម្មវិធីពិភាក្សាធុរកិច្ចជាបន្តទៀតបាទលោកបរាបាញ់មិញជក់លោកបណ្ឌិតណាបាទជក់លោកស្រីសោបាទលោកស្រីសោឬបាទលោកស្រីវេបាទលោកស្រីលោកស្រីវេនឹងបើstreet street នឹងក៏ផ្លូវ way way នឹងក៏ផ្លូវដូចគ្នាបកមកខ្មែរបាទប្រឡូវខ្ញុំចង់សួរចេះធម្មតានៅក្នុងក្រុមហ៊ុនក៏ដោយកន្លែងណាក៏ដោយបើសិនជាយើងចាក់បញ្ចូលនៅសាវនកម្មចូលទៅវាអាចបញ្ហាទេពួកអីមនុស្សខ្លះធ្លាប់តែមានសេរីភាពដល់ពេលមានអ្នកមកឈួចាំមើលអញ្ចឹងយូកោអាចអារម្មណ៍គាត់មិនល្អស្មុគស្មាញមួម៉ៅបង្កបញ្ហាផ្សេងផ្សេងកើតឡើងទៅវិញវាអាចអញ្ចឹងអានឹងជាបញ្ហាប្រឈមអានឹងចំណុចទី1ហើយខ្ញុំសួរសរុបតែម្ដងដោយសារពេលវេលាខ្លីអំបញ្ញមិញលោកបារាក៏លើកឡើងលោកបណ្ឌិតក៏លើកឡើងថាមានសកម្មណកម្មខាងក្នុងមានខាងក្រៅអីចឹងណាមិនជាចាំបាច់មានក្នុងមានក្រៅហើយអាក្នុងអាក្រៅវាខុសគ្នាមិនបាទសុំពីរសំណួរនឹងបាទសុំជើញបាទអរគុណលោកទូកែនបាទម្ដងទៀតបាទបាទបាទតាមពិតខ្ញុំសុំឆ្លើយពីភាពខុសគ្នារវាងខាងក្នុងហើយនិងខាងក្រៅខាងក្នុងខាងក្រៅបាទសកម្មណកម្មសម្រាប់កោះខាងក្រៅគឺជាស្ថាប័នមួយឯករាជ្យជាក្រុមហ៊ុនមួយឯករាជ្យដែលតែងតាំងឡើងដោយក្រុមប្រឹក្សាភិបាលជំនួសឲ្យម្ចាស់ភិហ៊ុនដែលតែងតាំងមកដើម្បីធ្វើការត្រួតពិនិត្យនិងវាតម្លៃក្នុងរយៈពេលការិយាបរិឆេទណាមួយណាអាចធ្វើការសម្រាប់កម្មរយៈពេល1ឆ្នាំរយៈពេល1ឆ្នាំនេះដើម្បីវាតម្លៃតើតាយ៉ាងម៉េចឬក៏2ឆ្នាំឬក៏3ឆ្នាំវាអាស្រ័យទៅលើការចរចាក្នុងកងត្រាបងប្អូនអ្នកខាងក្នុងមិនមែនខាងក្រៅនិយាយពីខាងក្រៅបាទហើយតម្រូវការនោះដោយសារតែមានលក្ខណៈពិសេសជួងកាលដោយសារយើងរស់ស៊ីចូលគ្នានៅក្នុងចំណោមពីហ៊ុនបាទឬក៏ម្ចាស់ពីហ៊ុនក៏អត់បានមកនៅក្នុងពាក់ព័ន្ធក្នុងគម្រោងកិច្ចការមុខរបរទេអញ្ចឹងគាត់ត្រូវតែងតាំងនៅគណៈនីក៏ឯករាជ្យពីខាងក្រៅនឹងមកបាទដើម្បីធ្វើការវិលហើយជួនកាលមួយទៀតអាញាធរមានសមត្ថកិច្ចអាញាធរអាណាព្យាបាលនៅក្នុងមុខរបរដែលយើងរកស៊ីនោះបាទលោកតម្រូវឲ្យមានការវាហៅវាតម្លៃឯករាជ្យតាមរយៈសមត្ថកិច្ចធ្វើសកម្មប្រចាំឆ្នាំបាទអាហ្នឹងគឺជាច្បាប់ទម្លាប់តម្រូវតែម្ដងបាទបាទហើយខាងក្នុងវិញគឺជាសេចក្តីសម្រេចចិត្តរបស់នេះទេរបស់ក្រុមប្រឹក្សាភិបាលណាដែលដាក់ចេញនៅយន្តការនៃការគ្រប់គ្រងបន្ថែមណាដោយសារតែជួនកាលប្រតិបត្តិការហ្នឹងវាធំពេកវាមានហានិភ័យខ្ពស់អញ្ចឹងគេដាក់យន្តការដើម្បីនឹងធ្វើការត្រួតពិនិត្យជាបន្តបន្ទាប់ដែលឲ្យញឹកជាងសកម្មកម្មខាងក្រៅអ្នកមកពីខាងក្រៅនោះគាត់មកមួយឆ្នាំម្ដងអីទេតែសកម្មកម្មទីក្នុងនេះគឺថាធ្វើកិច្ចការហ្នឹងជាបន្តមានផែនការនៅក្នុងការត្រួតពិនិត្យវិធានការនេះជាបន្តដោយលោកមានប្រសាសន៍ថាដាក់ប៉ូលីសម្នាក់ឈោះចាក់មើលអញ្ចឹងមិនបាទតាមពិតទៅមានលក្ខណៈរបៀបហ្នឹងប៉ុន្តែជាទូទៅទូរនីតិគាត់មិនមែនដូចប៉ូលីសដែលផាកគេបានទេបាទទូរនីតិគាត់មើលឲ្យឃើញដឹងថាអនុវត្តតាមឬក៏មិនអនុវត្តតាមមានហានិភ័យខ្ពស់កម្រិតខ្ពស់ទីបប៉ុណ្ណាហើយគាត់រីកាហ្នឹងទៅក្រុមប្រឹក្សាភិបាលគាត់រីកាហ្នឹងទៅគណៈគ្រប់គ្រងឲ្យដឹងដែរ
bạn đấy còn mình miền tuổi này tin là cả đặt pin này kia đấy cả đặt pin này nó cứ tranh pin cầm một sạp pin ba tranh pin cái nào cầm màu vàng đấy nông ca đây chân còn đây là tam đàn mới làm bài biểu thiệp mới sắc cam một phép nâng pan ca nâng rồi việc không mấy em mấy rồi việc ai làm yên ấy chẳng hạn này chỉ biết xét cứ thay đổi bên đây từ lời cả nó bắt từ tam chấp bập này tam chấp bập còn yêu bài bị còn yêu bài chấp bập từng lớp pan ca đại ban đặt tranh nâng giảm mấy đại hay tam cả prapra tuần thì nó miền sắc đẹp này hay miền hà nội pi này nông ca nó vẫn nâng giảm mấy บ่ก็ได้จํานวนจังอันนั้นคือถ้าធ្វើការវិតម្លៃគេហៅប្រព័ន្ធគ្រប់គ្រងទីក្នុងហ្នឹងបាទចឹងផ្ទៃក្នុងមនុស្សគាត់យកប្រាក់ខែពីធ្វើការនោះដែរបាទគាត់យកប្រាក់ខែពីក្រុមហ៊ុនពីក្រុមហ៊ុនបាទពីក្រុមហ៊ុនបាទដែលមានការអនុម័តចេញពីក្រុមប្រឹក្សាចុះបើអ្នកនៅខាងក្រៅយើងត្រូវទៅជួលពីគាត់ពីក្រៅមកជួលពីក្រៅមកដែលបងជាហិរញ្ញវត្ថុបាទជាហិរញ្ញវត្ថុទៅតាមប្រភេទក្រុមហ៊ុនក្រុមហ៊ុនបាទហើយត
ឈុំជាច្រើននោះគឺសាបដាក់កម្មវិធីក្នុងនោះដែលដែលមានអ្នកកំពុងតែអនុវត្តបណ្ដាហើយមានអ្នកតែតាមមើលតាមវិតម្លៃបណ្ដានោះគឺគេថាជាទូទៅដែលខ្ញុំមើលឃើញតាមបទពិសោធន៍នោះគឺថាអ្នកដែលអនុវត្តនោះមានអារម្មណ៍ដូចមិនសូវសំណុកទេដូចអ្នកតាមបាទហើយពេលខ្លះគឺថាទូនាទីរបស់សាបដាក់ត្រូវបានគេមិនសូវចូលចិត្តទេគេមិនចូលចិត្តគេមិនសូវចូលចិត្តគេស្អប់ជួយគេភ័យបាទក៏ប៉ុន្តែខ្ញុំចង់ឆ្លៀតឱកាសនេះដើម្បីឲ្យបងប្អូនដែលជាបុគ្គលិកក៏ដូចជាគណៈគ្រប់គ្រងបានយល់ពីសារៈសំខាន់នៃសវនកម្មទីក្នុងនេះគឺជាយន្តការមួយសំខាន់ណាស់តាមពិតប្រសិនបើខ្ញុំជាគណៈគ្រប់គ្រងមានយន្តការមានហៅ platform មួយទៀតក្នុងការជួយពិនិត្យតាមដាននោះគឺថាជួយគេការខ្ញុំហ្នឹងឯងបាទទូទៅតែយើងជាអ្នកគ្រប់គ្រងគឺយើងត្រូវត្រួតពិនិត្យតាមដាននិងមានតម្លៃដែរអាកិច្ចការថាក្នុងមុខងារចុងក្រោយនៃការគ្រប់គ្រងដែលលោកធូបានលើកឡើងហ្នឹងទាំង4ហ្នឹងគឺក្នុងយើងក្នុងនេះមានគណៈគ្រប់គ្រងនិងបុគ្គលិកគឺថាយើងត្រូវអនុវត្តគោលការណ៍ហ្នឹងដែរជាមុខងារហ្នឹងដែរប៉ុន្តែយើងមានយន្តការបន្ថែមមួយទៀតដែលជាសកម្មកម្មទីក្នុងគឺថាជួយយើងមើលអាហ្នឹងគឺយើងជួយចាក់ចង្កេះយើងជួយបង្ហាញយើងថាយើងកំពុងតែដើរចេញពីអ្វីដែលជាកន្លងច្បាប់ដែលយើងបានដាក់ហើយឬក៏ពេលខ្លះក៏ជួយយើងព្រោះការដាក់ច្បាប់ចូលនោះអត់ទាន់គ្រប់គ្រាន់ទៀតណាគាត់អត់ទាន់គ្រប់គ្រាន់ទេអត់ទាន់មានប្រសិទ្ធភាពទេគាត់ជួយវិតម្លៃអានឹងឲ្យទៀតគាត់ថាមាននៅខ្វះខាតអានេះណាគាត់ថា weakness នៅក្នុង internal control system នៅក្នុងប្រព័ន្ធគ្រប់គ្រងទីក្នុងរបស់យើងនឹងគឺថានៅមានខ្វះខាតជាងគាត់ផ្ដល់ជាអនុសាសន៍បាទដើម្បីឲ្យយើងធ្វើការកែប្រែបង្កើតនូវច្បាប់ថ្មីបន្ថែមមួយទៀតហ្នឹងគឺថាជួយយើងបាទបាទបាទលោកបូរ៉ាមានប្រសាសន៍មិញថាឲ្យទៅចាប់ផ្ដើមបង្កើតសវនកម្មផ្ទៃក្នុងនោះគេលក្ខរេងមានកន្លែងខ្លះណាមានអារម្មណ៍មិនសំណុកអញ្ចឹងចុះឥឡូវលោកបូរ៉ាអាចមានវិធីសាស្ត្រមិនដើម្បីធ្វើឲ្យគេអារម្មណ៍មិនសំណុកដែរនៅពេលយើងដាក់សវនកម្មទៅហ្នឹងបាទអារម្មណ៍សំណុកល្អបាទបាទសំណុកល្អកន្លែងនេះមានលក្ខណៈពីរយ៉ាងដែលសំខាន់ដែលគេមើលឃើញថាតាមបទពិសោធន៍របស់ខ្ញុំក្នុងនាមជាសវនកម្មខ្លួនឯងផងហើយជាប្រធានសវនកម្មទៀតហើយជាអគ្គនាយកដែលធ្លាប់ដឹកនាំក្រុមការងារទៀតលក្ខណៈពីរយ៉ាងដែលសំខាន់ដើម្បីឲ្យស្ថាប័នទាំងមូលមិនមានការភ័យខ្លាចមិនមានការរើសអើងមិនមានការស្អប់ខ្ពើមទៅដល់សហគមន៍ទីក្នុងគឺថាទួលនីតិរបស់ក្រមរក្សាភិបាលនិងអគ្គនាយកសំខាន់ក្នុងរឿងហ្នឹងគឺថាត្រូវធ្វើការណែនាំធ្វើការអប់រំពន្យល់ពីសារៈសំខាន់និងទួលនីតិរបស់សហគមន៍ទីក្នុងថាវាសំខាន់យ៉ាងម៉េចវាជួយមកស្ថាប័នយើងយ៉ាងម៉េចវាជួយឲ្យកិច្ចការយើងទាំងមូលជោគជ័យយ៉ាងដូចម្តេចបាទព្រោះប្រសិនបើមិនមានយន្តការនេះទេវាធ្វើឲ្យយើងមានការឆក់ល្វែងវាធ្វើឲ្យយើងមានការបរាជ័យនៅក្នុងការដឹកនាំការគ្រប់គ្រងរបស់យើងអញ្ចឹងវាជាយន្តការមួយយើងឃើញគាត់ថាជាដៃស្ដាំយើងមួយជាភ្នែកជាច្មោះរបស់យើងមួយដែលជួយគេថាផ្ដល់នៅសញ្ញាឲ្យយើងដើម្បីយើងធ្វើការកែតម្រូវអញ្ចឹងគេថាទួលនីតិមួយរបស់គណៈគ្រប់គ្រងនិងក្រុមប្រឹក្សាភិបាលបញ្យល់មកស្ថាប័នទាំងមូលឲ្យយល់ពីទួលនីតិនេះហើយទី2យើងបើសិនជាយើងជាអ្នកអាជីពនៅក្នុងសហគមន៍កម្មនេះក៏យើងត្រូវធ្វើការបន្តនៅការអប់រំនឹងដែរហើយយើងកុំថាទៅចាំតែមើលយើងទៅគឺថាយើងបញ្យល់បាយយើងថាយើងមុននឹងនៅក្នុង stage ថាដំណាក់កាលនៃការសកម្មកម្មនឹងមាន planning stage បាទ pre audit គេហៅ pre audit អាការងារមុនពេលចុះទៅមុនពេលចុះបាទអញ្ចឹងយើងត្រូវធ្វើការណែនាំពន្យល់ពីអ្នកពាក់ព័ន្ធគេហៅ audit អ្នកដែលទៅបានគេទៅ audit នឹងឲ្យបានយល់អំពីសារៈសំខាន់អំពីទូនាទីកិច្ចការពាក់ព័ន្ធផែនការអីខ្លះឯកសារអីខ្លះត្រូវការយ៉ាងណាគឺថាយើងប្រាប់ជាមុនកុំឲ្យគាត់មានការភ័យខ្លាចបាទបាទបាទអរគុណលោកបូរ៉ាបាទងាកមកលោកបណ្ឌិតវិញដែរឡើយចិត្តចប់ហើយលោកបណ្ឌិតអាចវាចប់ហើយដើម្បីវាស់វែងដើម្បីធ្វើសវនកម្មនឹងតែយើងត្រូវធ្វើរបៀបមិនតែលោកដើម្បីនៅក្នុងអង្គភាពមួយនោះបាទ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 មុនទៅដល់ចំណុចហ្នឹងក៏ខ្ញុំចង់និយាយបន្តិចបន្ថែមទៅលើ
vậy đã lục bộ ra bàn miền sa nắng và vì ta dương bàn đăng ta audit viêm miền bộc hết viêm miền objective bay và cứ sau nã cam từ lơ rồi bài cai thô sau nã cam từ lơ phát bật cai ta operational audit hay nâng cái ta compliance audit audit từ lơ chấp bám financial statement audit là rồi bài cai thô sau nã cam rồi bài cai thô vì cứ chỉ tua được tí bóng external auditor sau nã cọp tay cai bám bùa tha rồi bài cai rành mật thô vì vậy bị hiện một thô vì vậy bị lỗi con tay cũng bị chọc bị trang khơi sự cam tiệm lại từng bay đứng thơ đây.